บอกโอ้เลยนี่มันงี้บานโฮบด้วยว่ะนี่มันงี้ดิตัวคืนชุบบ้านของพเนจมันดังท่าตึกได้เวลาบีบไม่มาสุดได้ทีมเยอะบ้านนี่สบายเลยไงเล่นชมห้องเลยตัวห้องนี่โอ้ยกูมวยตรงมูล้อนี่เอาเนี่ยโอ้สบายเลยเนี่ยจับไอ้มันเนี่ยโอ้จีละมาสุดได้ปกมาพูดมาจิ้มเซตทีมเยอะนี่แล้วไงได้มันมาเอาปิดเส้นให้มันร้องนี่มาสบายเลยทีมเยอะสบายเลยนี่กับมือแล้วเธอไอ้ช่างแล้วจองจำห้อยทีมเยอะต่อแล้วจำมือเอาช่างต่อประเด็นการจำห้อยเขาช่างเกือบเบี้ยเธอเบี้ยไม่ใครนึงช่างไม่ต่อตามตามจมูกทีมเยอะมาเพื่อนต่อต่อตักมาเลยเนี่ยมาเลยกันต่อไปเลยอยากเขายอมจัดแบบđể tôi không em đó nè mò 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 đây chân đây là chỗ nắng này nâng này
ពេលនេះក៏កំពុងពុះក្រាក់ក្រាក់តែម្ដងបាទភ្លើងឆេះល្អនេះកំពុងពុះក្រឹកក្រឹកបាទពុះនេះមិនពុះមិនធម្មតាទេបាទ រសជាតិដើមមកហាងការ៉េ2នៅបៃសងមកតែរសជាតិដើមរសជាតិវាំងហ្មងណាតែឥឡូវតែប្រហុកយើងលាយហើយឥឡូវយើងខ្វះតែគល់សក្តិទេបាទឥឡូវគឺថាដៃតែម្ដងទៅបាទដៃខ្ញុំលាងស្អាតហើយបងប្អូនណាមិនបាច់ពាក់ស្រោមដៃទេយើងលាយហ្នឹងគឺលាយមកប៉ឹកបងប្អូនអាហ្នឹងបានយើងចាប់ជាតិណាអញ្ចឹងយើងលាយយើងមើលបដាអញ្ចឹងទៅដោយសារតែយើងត្រូវជួយបាច់ក្រូចទៅនេះមកអានេះយើងថែមបន្តិចទៀតគឺល្មមហើយបន្តមកទៀតគឺយើងមានក្រូចបាទជួយបាច់ហើយប្រទេសយើងនេះមកបាច់ដាក់មកកាច់ដាក់100មកបាទអូធម្មជាតិណាថៃថាអញ្ចឹងតែខ្មែរថាធម្មជាតិតែមកកាច់មកកាច់ឲ្យវាបែកនោះបាទឲ្យវាបែកឲ្យមានជាតិហឹរខ្លះដើម្បីជំនួយអាហ្នឹងបងប្អូនខ្ញុំអ្នកលក់ខ្ញុំអ្នកលក់កំពឹសមកក៏ទៅមើលគោអស់ទេណាឥឡូវបងប្អូនយើងមកមើលគោហៅថាអ្នកខ្លះហៅថាកូនគោហើយសម្រាប់ខ្ញុំហ្នឹងគឺគេហៅថាកូនលងនៅស្រុកខ្ញុំគេហៅកូនលងបងប្អូនណាកូនលងនេះគឺថាហ្នឹងហើយគេថាគេត្រៀមមេហ្នឹងយើងអត់ដឹងទេដោយសារថាស្អីខ្ញុំកាត់តនិយាយមកវ៉ាវបងប្អូនអូ11គីឡូ12គីឡូ12គីឡូវ៉ាវបងប្អូនអើយនេះ10នាក់ដល់ហូបអំបិលនេះមើលអំបិលនេះអំបិលគោអត់ត្រឡប់វាមើលអូទីហ្មងតាមើលអូឆ្អិនđấy nè wow nổi rồi nó về cái thang cồn ôឆ្អិនឆ្អិនចូលឆេអូឆ្អិននេះមកត្រឡប់ទៀតអនហើយមានញាត់ទៅចូលខ្ញុំមានញាត់ណាអនហើយទៅមកអូឆ្អិនដល់ហោនេះដល់ហោមកធីមយើងសបាយលេនេះអូនអើយអូវាយឡើងសួស្ដីធីមយើងបាននេះសបាយលេងហ៎លេងឈុតហុកនេះអស់ទោះហ្នឹងអូគោមួយទាំងមូលមកនេះអូនេះអូសបាយលេងនេះចុះអីមែននេះអូជាតិចុះអូឆ្ងាញ់ណាស់ចាំមើលម្ដងយ៉ាអូនេះមើលអូមើលជិតមកអូនេះពុំមកប្រឡាប់ខាងដីអូយមកអូណាលេងមាត់វាមួយអូមាត់តំពងមកពេមដាក់ស្លាត់ចេះមកនេះទ្របចេះមកអូនិយាយបានហូបហ្នឹងហូបណាទៅយូរជិតទៅហៅហ្មងtầm nó khô máu ngay nhỉ em à chết món đây hai con cua cái
cùi lương cùi lương cùi lương rồi cùi lỗ mình xay lọ xay lọ lại như là lái đây cùi tục đúng không? Ô lâu quá to này nè cụm một nữa ra hưởng nông này đã hưởng nông cái gì thôi đã lâu mà Nó đã ăn ráo nó chết rồi không cho mình đặt phí hay mình này cái mình bác mình ổn thôi chậm sao chỗ bây giờ đi này hả cua cái cua luôn cũng hả mới làm mặt đấy đó con ngon nha đó đó ha bỏ nè để mới nữa nè thôi